ជាមកភ័យជួបប្រជុំគ្នាដើម្បីដោះស្រាយវិបត្តិនៅអ៊ុយក្រែនរួមទាំងវិបត្តិអតិផរណាគម្រោងអូសៀនមង្គលបាក់សម្ពោធឆាប់ឆាប់នេះមុតផ្ទះស្អាតជាប់បឹងនិងមានសួនច្បារធំទូលាយមាននៅបូរីមង្គលភ្នំពេញគម្រោងអូសៀនមង្គល កិច្ចប្រជុំជីម20បានជួបប្រជុំក្រុមស្រមោលនៃវិបត្តិជាច្រើនចាប់ពីសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនរហូតដល់ការធ្លាក់ចុះសេដ្ឋកិច្ចពិភពលោកលើការកើនឡើងនៃអតិផរណានិងការប្រែប្រួលអាកាសធាតុរដ្ឋមន្ត្រីហិរញ្ញវត្ថុនិងធនធានគណដាលមកពីក្រុមសេដ្ឋកិច្ចធំៗចំនួន20កំពុងជួបជុំគ្នានៅទីក្រុងវ៉ាស៊ីនតោនក្នុងកិច្ចប្រជុំប្រចាំឆ្នាំរបស់ IMF និងធនធានគៀបពិភពលោកក្នុងសប្តាហ៍នេះដែលបានគូបញ្ជាក់ពីបញ្ហាប្រឈមជាច្រើនដែលពិភពលោកកំពុងប្រឈមមុខបញ្ជីនៃការគម្រាមកំហែងមានចាប់ពីការកើនឡើងអត្រាការប្រាក់រហូតដល់ការឡើងថ្លៃម្ហូបអាហាររួមជាមួយនឹងការកើនឡើងនៃភាពក្រីក្រនិងគ្រោះមហន្តរាយធម្មជាតិដែលត្រូវបានស្ដីបន្ទោសលើការប្រែប្រួលអាកាសធាតុ IMF បានទម្លាក់ការព្យាករណ៍កំណើនរបស់ខ្លួនសម្រាប់សេដ្ឋកិច្ចពិភពលោកសម្រាប់ឆ្នាំក្រោយនៅដើមសប្តាហ៍នេះដោយប្រមាណថាអាក្រក់បំផុតមិនទាន់មកដល់នោះទេ ប៉ុន្តែប្រទេសជាម20ដែលរាប់បញ្ចូលទាំងរុស្ស៊ីត្រូវបានគេរំពឹងថានឹងបិទកិច្ចប្រជុំរបស់ខ្លួនដោយគ្មានសេចក្តីថ្លែងការណ៍រួមដោយនៅក្នុងការប្រជុំមុនរបស់ខ្លួនក្រោមអធិបតីភាពឥណ្ឌូនេស៊ីនៅឆ្នាំនេះខណៈពេលដែលប្រទេសលោកខាងលិចបានដាក់ទណ្ឌកម្មដែលមិនធ្លាប់មានពីមុនមកលើរុស្ស៊ីប្រទេសផ្សេងទៀតបានរក្សាទំនាក់ទំនងសេដ្ឋកិច្ចជាមួយទីក្រុងមូស្គូដោយឥណ្ឌានិងចិនបង្កើនការទិញប្រេងពីរុស្ស
chiên bằng cột. Bác xâm hồn chắp chắp nỉ, một tẹt sát chọt bấng. Nâng miền xuân cho bà thông tuần lý, miền nơi bồ rầy mừng cột thân vĩnh cùng đồ ưu chiên bằng cột.